បរោះ3ឆ្នាំយកសាំងដុតផ្ទះឪពុកឆេះមត់ទាំងព្រឹកព្រលឹមបរោះម្នាក់ដែលគេអះអាងថាជាមនុស្ស3ឆ្នាំផងត្រូវបានកម្លាំងសមត្ថកិច្ចខត់ខ្លួនភ្លាមភ្លាមបន្ទាប់ពីយកសាំងចាក់ដុតផ្ទះឪពុករបស់ខ្លួនបណ្ដាលឲ្យឆេះអស់គ្មានសល់កាលពេលវេលាម៉ោង5ព្រឹកថ្ងៃទី31ខែសីហានៅចំណុចភូមិអូលមូនឃុំផ្លើមាសស្រុករតនមណ្ឌលដែលការខូចខាតគិតជាទឹកប្រាក់អស់ប្រមាណ 20,000 ដុល្លារអាមេរិកប្រភពព័ត៌មានបានដឹងថាជន3ឆ្នាំដែលដុតផ្ទះឪពុកខ្លួនឯងនោះឈ្មោះអូកូរ៉ាភេទប្រុសអាយុ30ឆ្នាំមានប្រពន្ធនិងកូន2នាក់ជននេះបានយកសាំងចាក់ដុតផ្ទះឪពុករបស់ខ្លួនឈ្មោះអូគីគណៈដែលគាត់ទៅចេញពីផ្ទះផុតបន្តិចរបាយការណ៍បានឲ្យដឹងថាលំនៅឋាននោះមានទំហំ65ម៉ែត្រការ៉េគុណ20ម៉ែត្រការ៉េធ្វើពីឈើប្រក់ស័ង្កសីនិងសសរបេតុងជនដៃដល់បានយកសាំងដែលប្រពន្ធលក់ខាងមុខផ្ទះយកចាក់ស្រោចផ្ទះរួចទុតកំទេចតែម្ដងក្រោយពេលបណ្ដេញកូនកូននិងប្រពន្ធឲ្យចាក់ចេញពីផ្ទះហើយឪពុកចេញផុតពីផ្ទះបន្តិចដើម្បីទៅទិញថ្នាំបាញ់ស្មៅនៃប៉ុស្តិ៍នគរបាលផ្លូវមាសលោកនិនសារ៉េនបានប្រាប់ថាជនដែលដល់ជាមនុស្សញៀនថ្នាំមានប្រពន្ធនិងមានកូន2នាក់ទៅហើយជននេះនិងប្រពន្ធស្នាក់នៅផ្ទះឪពុកលោកនៃប៉ុស្តិ៍បានបន្តថាមុនពេលកើតហេតុឪពុកគាត់បានចេញពីផ្ទះទៅផ្សារដើម្បីរកទិញថ្នាំបាញ់ស្មៅលុះចេញផុតបន្តិចស្រាប់តែជននេះយកសាំងចាក់ដុតផ្ទះឆេះតិចតែម្ដងប៉ុន្តែត្រង់ចំណុចនេះលោកមេប៉ុស្តិ៍បានបញ្ជាក់ថានៅមុនពេលកាត់ហេតុនិងក្រោយពេលឪពុកចេញពីផ្ទះផុតជននេះបានបណ្ដេញប្រពន្ធកូនខ្លួនឲ្យចេញពីផ្ទះរួចចាក់សោជាប់ពីខាងក្នុងពេលចាក់សោជាប់ជននេះបានយកសាំងដែលប្រពន្ធខ្លួនលក់ចាក់ស្រោចក្នុងផ្ទះរួចដុតតែម្ដងលោកថាដំបូងជននេះមានបំណងចង់ធ្វើអត្តឃាតខ្លួនជាមួយអគីភ័យនៅក្នុងផ្ទះតែទំនងបែបក្តៅខ្លាំងពេកទ្រាំមិនបានក៏បើកទ្វាររត់ចេញក្រៅគ្រានោះមានប្រជាពលរដ្ឋផងនិងកម្លាំងរបស់លោកផងបានចុះជួយអន្តរាគមន៍តែមិនអាចជួយបានឡើយដោយសារអគីភ័យស្ថិតក្នុងសភាពងន់ធ្ងរពេកទើបឆេះផ្ទះនេះអស់ទាំងស្រុងតែម្ដងលោកនិនសារ៉េនបានបញ្ជាក់ថាជនដៃដល់មិនបានរត់គេចខ្លួនទេក្រោយទៅផ្ទះឪពុកចោលពេលកម្លាំងរបស់លោកចុះទៅដល់ឃើញជនបៃតងនេះក្រាបនៅក្បែរចំហៀងផ្ទះហើយត្រូវកម្លាំងរបស់លោកចាប់ខ្លួនតែម្ដងបើតាមការរៀបរាប់របស់ម្ចាស់ផ្ទះក្រៅពីផ្ទះមួយខ្នងដ៏ធំត្រូវបានអគីភ័យឆេះអស់នៅមានទ្រព្យសម្បត្តិស្ទើរទាំងអស់បានក្លាយជាផេះបើតាមម្ចាស់ផ្ទះការខូចខាតគិតជាទឹកប្រាក់អស់ប្រមាណ 20,000 ដុល្លារអាមេរិកប៉ុន្តែយ៉ាងណាពេលនេះកូនប្រុសតៃដល់ដុតផ្ទះឪពុករបស់ខ្លួនឆេះមត់នេះត្រូវបានសមត្ថកិច្ចខត់ខ្លួនហើយដែលពេលនេះកំពុងសួរនាំចាត់ការតាមនីតិវិធីច្បាប់ក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធនៅលើស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីមជ្ឈមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ